សុភាសិតមួយពោលថាឮផ្គរកុំអាលចាត់ទឹកចោលបាទប្រហែលជាបងប្អូនក៏ដូចជាអ្នកតាមដានធ្លាប់ឮសុភាសិតនឹងហើយណាតែមិនទាន់យល់ច្បាស់ឥឡូវនេះខ្ញុំនឹងលម្អិតជូនមួយណាបាទដោយសារតែប្រទេសកម្ពុជាយើងជាប្រទេសកសិកម្មហើយនេះគឺជាសុភាសិតដែលយើងយកធម្មជាតិមកធ្វើជាការអប់រំបាទយើងនៅពេលដែលយើងឮសូរផ្គរយើងប្រកាសជាសម្គាល់ថានឹងមានភ្លៀងហើយហើយពេលខ្លះប្រជាជនយើងក៏ដូចជាប្រជាកសិករទូទៅតែងតែរៀបចំពាងបាទដើម្បីត្រងទឹកព្រោះសម័យកាលមុនយើងមិនទាន់មានទឹកស្អាតប្រើទេគឺពេលច្រើនយើងប្រើទឹកអណ្ដូងឬក៏ទឹកស្រះឬក៏ទឹកភ្លៀងតែម្ដងអញ្ចឹងពេលដែលមេឃចង់ភ្លៀងហើយគឺនាំគ្នារៀបមើលត្រៀមពាងឬក៏ស្ដារទឹកដែលនៅសល់កកឬក៏ទឹកសល់តិចតួចអញ្ចឹងណាបាទលាងឲ្យស្អាតដើម្បីត្រងទឹកភ្លៀង1មេ2មេអញ្ចឹងទៅតែពេលខ្លះมันប្រកាសថាឮផ្គរគឺភ្លៀងទេស្រាប់តែពេលលាងពាងអស់ហើយអត់មានភ្លៀងអញ្ចឹងត្រង់នេះគេចង់បញ្ជាក់ថាមុននឹងយើងសម្រេចចិត្តធ្វើអ្វីមួយហ្នឹងគឺយើងត្រូវគិតឲ្យបានវែងឆ្ងាយសិនបាទកុំឲ្យមានការខាតបង់ក្នុងន័យធៀបផ្គរនេះចង់សំដៅទៅលើផលប្រយោជន៍ឬការលួងលោមឬការបញ្ចុះបញ្ចូលជាលៀបសក្ការៈផ្សេងៗដើម្បីឲ្យយើងនឹងលងខ្លួនឬក៏ជឿជាក់ដោយខ្វះការពិចារណាអញ្ចឹងធ្វើឲ្យយើងទទួលនៅគុណវិបត្តិនៅពេលក្រោយឧទាហរណ៍ដូចជាការវិនិយោគដីដែលប្រហែលឆ្នាំមុនហ្នឹងគឺផ្ទុះខ្លាំងគឺការវិនិយោគដីបានការប្រាក់អញ្ចឹងប្រជាជនខ្លះគាត់ចង់បានការប្រាក់ច្រើនចង់ចំណេញគាត់នាំគ្នាខ្ចីលុយធនាគារបាទតែគាត់មានលុយទេគាត់ទៅខ្ចីលុយធនាគារដើម្បីមកវិនិយោគជាមួយនឹងដីអញ្ចឹងធ្វើឲ្យគាត់បានការប្រាក់មែនមួយខែពីរខែសប្តាហ៍ខែទី3ទី4ឡើងទៅមានបញ្ហាបដ ாய் អញ្ចឹងក្រុមហ៊ុនក៏រត់បាត់ឬក៏ត្រូវអាជ្ញាធរចាប់ខ្លួនហ្នឹងទៅហើយលុយដែលគាត់វិនិយោគហ្នឹងក៏បាត់បង់អស់ទៀតអញ្ចឹងអ្នកខាត់បង់គឺអ្នកចូលរួមនោះឯងនេះគេហៅថាការលុបលន់ឬក៏ការចង់បានដោយខ្វះមូលដ្ឋាននៃការពិចារណាអញ្ចឹងមុននឹងយើងធ្វើឲ្យមួយយើងត្រូវគិតឲ្យបានវែងឆ្ងាយសិនមុននឹងសម្រេចចិត្តដូច្នេះសុភាសិតទាំងមូលនេះគឺដូនតាយើងគឺចង់រំលឹកយើងអញ្ចឹងថាមុននឹងធ្វើឲ្យមួយយើងត្រូវគិតឲ្យបានល្អិតល្អន់សិនកុំឲ្យមានគុណវិបត្តិនៅថ្ងៃក្រោយចឹងការបញ្យល់របស់ខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនក៏ដូចជាអ្នកតាមដានមានចម្ងល់ត្រង់ណានោះអាច comment នៅខាងក្រោមវីដេអូបានហើយដើម្បីទទួលបាននៅវីដេអូបន្ថែមសូមកុំភ្លេចចុច subscribe ឬ follow ម្នាក់មួយផងហើយក៏សូមជូនពរដល់បងប្អូនទាំងអស់ដែលកំពុងរៀនថ្នាក់ទី12នេះគឺទទួលបានជោគជ័យនៅក្នុងការប្រឡងបាក់ឌុបនៅឆ្នាំ2026ខាងមុខនេះហើយអរគុណច្រើនសម្រាប់ការតាមដានជួបគ្នានៅក្នុងវីដេអូបន្ទាប់